កាលពីពេលថ្មីៗកន្លងទៅនេះមានការលេចឡើងនៅរូបភាពរបស់រថយន្ត Ford Mini Bronco ដែលបានរចនាឡើងដោយលោក Kobayashi ត្រូវបានគេរំពឹងថាផលិតឡើងសម្រាប់ឆ្នាំ model 2030ដើម្បីប្រកួតប្រជែងជាមួយនឹងរថយន្ត Suzuki Jimny សម្រាប់រូបរាងរបស់រថយន្តនេះមើលទៅស្រដៀងនឹងរថយន្ត Suzuki Jimny ដែលមានទ្វារ2ជាមួយនឹងប្រវែងកម្រិតកង់មុខក្រោយរាងខ្លីដែលផ្ដោតលើការបើកបកបែបផ្សងព្រេងនិង Off Road ដោយនៅផ្នែកខាងមុខឃើញមានចង្កៀងមុខប្រភេទ LED រចនាថ្មីប្លែកជាមួយ logo Ford នៅចំកណ្ដាលថាសកង់ត្រូវបានរចនាឡើងជាមួយពណ៌ខ្មៅនិងពណ៌ប្រាក់ស្រាប់ដោយសម្បកកង់ក្រាស់និងផ្នែកខាងក្រោយមានចង្កៀងប្រភេទ LED ដែលរចនាដូចគ្នាទៅនឹងផ្នែកខាងមុខមិនត្រឹមតែប៉ុណ្ណោះ logo Bayashi ក៏បានបង្ហាញពីផ្នែកខាងក្នុងរបស់ Mini Bronco ផងដែរដែលមើលទៅដូចទៅនឹងរថយន្ត Bronco បច្ចុប្បន្នដែលមានអេក្រង់ធំមួយដែលរួមបញ្ចូលគ្នានៅកុងទ័របង្ហាញព័ត៌មាន Digital និងអេក្រង់កំសាន្តដែលចង្កូតរចនាថ្មីដែលមានលក្ខណៈពិសេសផងដែរគួរបញ្ជាក់ផងដែរថានេះគ្រាន់តែជាការ Render របស់អ្នក Design ប៉ុណ្ណោះគេនៅមិនទាន់ដឹងនៅឡើយទេថាក្រុមហ៊ុនផលិតរថយន្ត Ford នឹងពិចារណាក្នុងការផលិតរថយន្ត Ford Mini Bronco នេះឬអត់នោះទេ